អ្នកនាងបានមកពីណាហ្នឹងខ្ញុំមិនបានដាក់ពាក្យធ្វើការទេហើយក៏មិនបានដាក់ឯកសារមកចំការនេះដែរណា លោកមកទីនេះដើម្បីសាកល្បងការងារយើងមានភាពចាំបាច់ត្រូវមើលប្រវត្តិរបស់លោកតាមច្បាប់វិន័យនៅទីនេះខ្ញុំគិតថាលោកកុំចាប់អារម្មណ៍អីល្អជាងណាថាពួកយើងបានប្រវត្តិលោកមកពីណាតែលោកគួរតែចាប់អារម្មណ៍ច្រើនជាងថាលោកត្រូវឆ្លងកាត់ការសាកល្បងការងារអី អូយអ្នកនាងបានមិនគិតទេថាខ្ញុំនៅទីនេះយូរទេអ្នកនាងក៏ដឹងថាខ្ញុំនៅក៏ព្រោះតែ ខ្ញុំជួបសិស្សដែលមានការគិតបែបលោកមកច្រើនហើយមានមនុស្សក្បាលរឹងចំនួនច្រើនណាស់ដែលមិនស្ដាប់បង្គាប់មនុស្សស្រីខ្ញុំថាលោកគួរតែត្រៀមខ្លួនសម្រាប់ការសាកល្បងការងារច្រើនជាងលោកគ្រូពេទ្យធីម គឺដល់ហើយបងនៅខាងនោះអរគុណណាស់អើសួស្តីលោកគ្រូពេទ្យជំរាបសួរខ្ញុំឈ្មោះផានជាអ្នកមើលថែទីនេះអើគឺស្អុយតាក្រោលគោស្អុយបែបនេះហើយបើនិយាយទៅណាវាជាក្លិនមាសក្លិនប្រាក់ដែរណាពួកយើងបានបោសសម្អាតរាល់ថ្ងៃដាក់ជីស្រោចទឹកគឺបែបនេះហើយស្អុយនោះជារឿងធម្មតាទេចុះទីនេះគេប្រើវិទ្យុតាក់ទងរបៀបណាទេគេប្រើតាមប្រព័ន្ធទិន្នន័យណាពេទ្យធីមអើមិនក៏ដឹងថាខ្ញុំឈ្មោះធីមអេយើងធ្លាប់ជួបគ្នាម្ដងហើយតាអូអ្នកដែលអឺមិនបែរទេប្រពន្ធទេប្រពន្ធទេមិនមែនម៉ែទេអើប្រពន្ធហ្នឹងហើយ ពេលនេះយើងចាត់ការពេទ្យធីមនោះយ៉ាងម៉េចទៅណោះចាត់ការពេញចាត់ការធ្ងន់ចាត់ការមិនរាប់តែខ្ញុំថាយើងក៏តែដឹងពីទិន្នន័យពីគេសិនណាថាគេនេះមានចេតនាអ្វីមកលើម៉ាក់របស់យើងទេយើងគិតយ៉ាងណាល្អទៅយើងក៏អាចឈប់កុំនិយាយតាមបងមកឲ្យលឿនតាមបងមកតាមបងមកអើយអូហួយម៉ាម៉ា ទីនេះយើងឈប់ចិញ្ចឹមគោលក់យូរហើយអើហេតុអីទៅអ្នកនាងចូលមកធ្វើការថ្ងៃដំបូងអ្នកនាងបញ្ជាឲ្យឈប់ចិញ្ចឹមគោលក់ព្រោះអ្នកនាងជាមនុស្សមានរបៀបកាន់ពុទ្ធសាសនាមេត្តាប្រណីដល់ម៉ែផាក់ម៉ែផាក់មែនហើយមេធ្មប់មិនថាទេអេស្អីគេធ្មប់ហ្នឹងអូគឺអត់ទេហើយមានអាណាទៀតទេអើនៅខាងនោះមានទៀតមក របត់មកហើយត្រូវជឹកច្បាស់ជាត្រូវហើយកូនកឆ្លើយតបមកបាទម៉ាក់អ្នកណាអ្នកធ្វើបាបលោកសុំសាគេធ្វើភ្នែកព្រមដាក់ម៉ាក់ធ្វើអីគេយកស្អីមិនដឹងទេមកឲ្យម៉ាក់តែមិនឃើញយកមកឲ្យពួកយើងសោះស្លាប់អើយការពិតខឹងចង់បានរបស់អន្តើអូចេះតែគិតបានណោះខាងនោះក៏ដូចគ្នាភ្លៀងធ្លាក់មិនសពមេគួរតែទិញយកមកឲ្យគ្រប់គ្នាណោះនាងអនចាតែទោះយ៉ាងណាយើងមិនគួរតែខ្វះសុជីវធម៌ដាក់ពួកគេបែបហ្នឹងទេណានេះសំណាងហេតុដែលគេមិនដួលទៅបុកស្អីបើគេបែកក្បាលថាគិតយ៉ាងម៉េចទៅសមមុខហើយមិនស្មើភាពគ្នាសមមុខហើយនាយធីហ៊ាននោះថមីធំជាងគេហើយហេតុអីក៏មិនចេះហាមប្អូនមកមកឲ្យម៉ាក់វាយឯងមិនអម្នាក់បើលើក្រោយណាលោកសុំសាក់មកត្រូវសុំទោសគេផងណាអត់ទេ no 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 ឈប់ម៉ាក់កុំនិយាយពាក្យនេះណាខ្ញុំព្រមឲ្យម៉ាក់វាយខ្ញុំរាប់រយពាន់រាប់ម៉ឺនដងក៏បានឲ្យស្លាប់ក៏បានប្រសើរជាងឲ្យតែសុំទោសនាយធីកដាលនោះខ្ញុំមិនណែមិនក៏កូនហៅលោកសុំសាថាធីកដាលអូយនាយនោះមកដូចធីកដាលអញ្ចឹងមកឆ្លាមតើហើយនាយសុំគៀតជាគ្នារបស់លោកសុំសាជាពួកឃើញតែពីបានចូលចិត្តធ្វើបាបអ្នកគ្មានផ្លូវតស៊ូចូលចិត្តយកព្រាបពួកអ្នកក្រធ្វើដល់ជាថកែមកឈាមបានហើយវាយទៅក៏ខាតកម្លាំងម៉ាក់មានវិធីដាក់ទោសពួកឯងទាំង3នាក់ហើយអូ4នាក់អូ4នាក់ហ៎4នាក់1 2 3អើ4អូយនឹកឃើញហើយឈឺចិត្តណាស់វិញ យើងជួបអាក្មួយជើងល្អពេលណារបួសខ្ទេចឡានទៀតនេះយើងមិនគិតថាចង់បានដីនោះកុំអីយើងអាធីអូបាទទាអាសម្ងាច់ទាអាធីសម្ងាច់តាទាអាអូអាខ្លាំងមែនអាធ្លុះតិចឥឡូវហុយអាពិតមែនណាទាស្នេហ៍របស់ខ្ញុំប្រើការបានល្អស្រាប់ទៅហើយមិនយូរប្រហែលទេដីចង្ការនោះពួកយើងទៅបាយយកនេះលោកត្រីប្រើពាក្យថាលេបយើងនឹងលេបយកដីនោះមកឲ្យបានល្អអូមិនឃើញដីត្រង់ណាដែលល្អស័ក្តិសមដូចជាដីត្រង់នោះទេអាធីទាអានេះមុខលឺទៅត្រូវស្អីគេអាធីគឺអើយអង្គម្ចាស់44ដើរចូលសសរដើមគោមណាតកែសសរដើមគោមមែនទេមែនហើយសសរដើមគោមសសរដើមគោមមានបាក់ទេអូយគឺបាក់ពីដើមអត់ទេទាមិនបារម្ភពីខ្ញុំទេបារម្ភពីសសរឯណានោះវិញវាជារឿងកិត្តិយសណាទាអាសសរនេះវាអត់ព្រមកិច្ចមានវាថ្ងៃណាមួយប្រកាសជាណែអូប្រាប់លឺឲ្យដឹងណាអូនឹងលោកកំគុណនេះកំពុងតែរួមគ្នាតាំងធរយើងត្រូវទុករឿងនេះជាការសម្ងាត់មិនឲ្យអ្នកណាដឹងជាដាច់ខាតរហូតដល់យើងយកចំការនោះមកធ្វើជារបស់យើងណាអាទេអាពីតអើយអួមកហើយអមផ្ទះខ្ញុំអើយអុកឡលេងទេខ្ញុំអរគុណអ៊ំហើយដែលជួលខ្ញុំមកណាមិនទេឥឡូវនេះពួកកម្មករនាំគ្នាមកសម្រាប់ទីនេះហើយមែនទេដាក់ទៀកបជាឲ្យយើងនៅទីនេះដើម្បីកុំឲ្យទៅមកខាតពេលមួយយ៉ាងទៀតណាដាក់ទៀកនេះមើលថែពួកគេបានល្អបើលោកគ្រូពេទ្យខ្វះខាតអ្វីនោះមិនទេខ្ញុំបែបនៅទីនេះមិនយូរទេមិនចាំបាច់បារម្ភពីខ្ញុំទេស្អែកនេះមកទទួលខ្ញុំផងណាអ៊ំណាខ្ញុំសុំទៅផ្ទះសិនហើយចឹងឲ្យស្រួលបួលណាតាមសប្បាយខ្ចង់ក្តក់ទឹកជន់ប្រលឹងបងអើយខ្ចង់ក្តក់ទឹកជន់លោកពេទ្យធីមធ្វើការថ្ងៃដំបូងយ៉ាងម៉េចដែរអើយក្លិនលាមកសេះឲ្យហួងតែម្ដងហើយនេះអូយស្លាប់ហើយមានលាមកសេះជាប់លើសក់លោកពេទ្យដែរនេះអូយហើយអាខាងនោះក៏មានដែរអូឡលេងតើអីអនមិនទេក្លិនលាមកសេះនិងក្លិនខ្ញុំនេះចែកគ្នាមិនដាច់ទេអូឡលេងទេក្បាច់ក្បូនណាតានេះនៅយូរទៅគង់តែស៊ាំទេយ៉ាងណាសូមឲ្យការសាកល្បងការងារកន្លងទៅបានល្អណាស្លាប់ហើយវីភ្លេចចង់មកប្រាប់ថាម៉ោង7ជាអាហារពេលល្ងាចណាបន្ទប់អាហារនៅត្រង់នោះរួមគ្នាអរគុណអនហើយដែលយកចិត្តទុកដាក់នៅខ្ញុំណាការពិតខ្ញុំក៏យកចិត្តទុកដាក់ដល់គ្រប់គ្នានឹងជាពិសេសលោកពេទ្យថ្មីដូចជាលោកពេទ្យនេះហើយចអ្នកនាងធីរ៉ាហ៎មានភ្ញៀវសំខាន់ភ្ញៀវសំខាន់ណែឯងຕົកចំការស្ថានសួងធ្វើអីប៉ុណ្ណឹងបំណុលឡើងលិចក្បាលឯងច្រើនទៅហើយណានាងប៊ុនវាគ្រាន់តែជាចំការជួយຕົកការចងចាំរឿងប៉ាម៉ាក់មិនបានទេតែដីនេះຕົកផ្ដាំតាំងពីនៅជាព្រៃរហូតក្លាយមកជាកសិដ្ឋានដោយពេលនេះហើយពេលទៅតាំងខ្លួនបានបងក៏នាំគ្នាមកទិញដីទៀតហើយអ្នកដែលនាំមកក៏ជាជនបរទេសហេតុអីបងកំពុងจะរៀបការជាមួយគេហើយគេក៏ចង់បានចំការទុកដាក់យន្តហោះផ្ទាល់ខ្លួនរកចំនួនធ្វើនៅប្រទេសថៃទៀតហើយអីហេតុអីឯងក៏មានក្តីសម័យរបស់ឯងយើងក៏មានក្តីសម័យរបស់យើងដែលទាញគេមកព្រោះចង់ជួយឯងបាននិយាយគ្នាស្ដាប់មិនដឹងរឿងបែបនេះខ្ញុំទៅវិញហើយចុះក្មេងៗខ្ញុំគ្មានពេលទំនេរទេចាំជួបគ្នាពេលក្រោយចាស់បងណាឌីផ្ដាំក្មេងៗផងណាថាបងនឹកទំនេរចាំនាំទៅដើរលេងបងទៅហើយណា Thank សូមអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់រងចាំតាមដានទស្សនាភាគបន្ត សូมអរគុណ ที่สุดที่นี่ อ๋อ คุณจะไล่ผมออกก็เชิญเลยนะครับ บายบาย เฮ้ยจะทำอะไรอ่ะ สองสาม សូមជូនរឿងភូមិស្នេហ៍ជំរុំចិត្ត อยู่กลางป่าเขาในฟาร์มที่ ភាគទី1 B เราชื่นชมถึงธรรมชาติที่แสนสดใส ใช่มีเพียงเราที่อยู่ตรงนี้ยังมีสัตว์น้อยใหญ่ เป็นบ้านหลังน้อยพักพิงใจให้สัตว์พึ่งพาตื่นแต่เช้าต้องดูแลสัตว์ ធ្វើយ៉ាងម៉េចល្អតើបងថូមីស្ងប់ចិត្តសិនទៅណាចាំបងមើលថែឲ្យ ល្អមើលហើយល្អមើលហើយអឺ ហើយអើ ក្មេងក្មេង យអើអូយស្ងាត់មាត់សិនទៅលោកមី ចេញមកបានហើយណា មិនចាញ់ទេ មិនចេញទេហីអញ្ចឹងយើងនឹងដុតផ្សែងចូលទៅអ្នកណាតូចជាងគេនឹងស្លាប់យឺតមិនអាចទទួលបានទេណាណាប្រាប់ហើយទៅផ្សែងចូលទៅហើយបន្តនឹងមានអាការៈស្ពឹកដៃស្ពឹកជើងកម្រើកមិនបានទេ អូយបងប្រុសជើងខ្ញុំស្ពឹងហ៎ ហើយបន្ទាប់មកនៅមានការព្រិលភ្នែកមើលអត់ឃើញទៀតណាប្រាប់ហើយឮទេ ហើយបងហ៎ដៃខ្ញុំកើតអីមិនដឹងទេកុំមាន់ សូមប្រាប់ម្ដងទៀតណានឹងមានការព្រិលភ្នែកពិតមែនគឺមិនបានកត់ទេ ហើយមើលមិនឃើញទេមើលមិនឃើញទេមើលមិនឃើញទេអើកុំធ្វើបាបពួកយើងអើពួកឯងអើកុំទាន់អាផ្សារភ្នែកទេឯងផ្សារភ្នែកមែនទេមែន យ៉ាងម៉េចហើយព្រមចាញ់ហើយណា អូយព្រមចាញ់ក៏បានព្រមចាញ់ហើយយល់ទេ អាល្អណាស់តែត្រូវប្រើសញ្ញាចុះចាញ់សិនណាឲ្យលឿនមកប្រយ័ត្នមិនចេញមកណា អូយបាន អើយអានេះយកទេត្រូវតែជារបស់សណា អឺ ប្រាប់ហើយថាជារបស់សអានេះអត់យកទេរបស់សណា របស់សសរបស់សអឺ ឲ្យលឿនឡើងឲ្យលឿន ហ៎ហេណែអូយអូយបងអននេះអូយយ៉ាងម៉េចទៅហើយនេះមិនផុតពីខ្សែភ្នែកបងអនរាជនទេ បាត់ទៅណាហួសពេលងូតទឹកយូរហើយណាដូច្នេះប្រញាប់ទៅងូតទឹកបដូរខោអាវសូត្រធម៌ទៅអាជប់លោកថមមីលាក់អីនៅក្រោយខ្នងយកចេញមកណាតុងសតុងសនេះមានន័យថាតុងសបែបដល់ថ្នាក់ប្រយុទ្ធគ្នាយ៉ាងធ្ងន់ធ្ងរហើយមែនទេហើយបើនិយាយមិនខុសទេអ្នកដែលជាសត្រូវត្រូវការវាយប្រហារលើកនេះគឺលោកគ្រូពេទ្យធីមមែនហើយយើងមិនស្មានទេថានេះពេទ្យធីមនឹងជើងល្អបែបនេះបានន័យថាមកពីចាញ់គេមែនទេហឺគួរឲ្យអាណិតតតែអាតុងសដែលថានេះគឺខោស្លៀកខោក្នុងខោក្នុងណាខោក្នុងយកខោក្នុងមកធ្វើតុងសហើយចុះខាងក្នុងវាយ៉ាងម៉េចវិញនេះ?